បាទប្រិយមិត្តទស្សនិកជនបាទសូមស្ដាប់បទសម្ភាសន៍មេធាវីរបស់រាជរដ្ឋាភិបាលគឺលោកអគីតិចពលាក្នុងការសិក្សាព្រោះគាត់ថាឃ្លីបវីដេអូរបស់គាត់ហ្នឹងវែងគាត់ថាហ្នឹងវែងដល់អញ្ចឹងជាក្រុមក្រុមឧស្សាហ៍បានចេញមកសម្រាប់ថាទទួលយកទទួលយកផតតាប៉ុន្តែត្រូវបង្គាប់ឲ្យមេធាវីការពារជនជាប់ចោតដាក់ជូនជាលេខអសរដាក់កត់សម្គាល់ឲ្យបានច្បាស់លាស់ព្រោះផ្លាស់មួយហ្នឹងជាវាការចោតប្រកាន់ថាមានការដោះដូរអញ្ចឹងហើយសូមឲ្យមានការបញ្ជាក់ឲ្យច្បាស់អំពីផតតាហ្នឹងហើយធ្វើលិខិតជាលេខអសរបញ្ជាក់ໄວចុះហត្ថលេខាបញ្ជាក់ត្រាឲ្យបានត្រឹមត្រូវហើយការកំណត់ឲ្យដាក់ផតតាហ្នឹងគឺមិនឲ្យផុតពីថ្ងៃទី20ខែមករាឆ្នាំ2020អញ្ចឹងផតតាហ្នឹងគាត់បានដាក់មែនពីទីមេធាវីការពារសិទ្ធិជនជាប់ចោតគាត់បានដាក់ក៏ប៉ុន្តែដាក់មកនេះលើកនេះគឺដាក់មកមិនមែនតែអាផ្លាស់មួយហ្នឹងទេជាបែរជាមានคลิปវីដេអូខ្លីៗហ្នឹងជាង10ជាង10คลิปទៀតហើយនឹងឯកសារពាក់ព័ន្ធតែមានខ្លះជាភាសាខ្មែរខ្លះជាភាសាអង់គ្លេសតែខ្លះជារូបថតគឺដាក់មកជាប់មកជាមួយថារហូតលេខរៀងទៅដល់ទី35ផតាសុំធ្វើការកត់សម្គាល់អំពីផតាហ្នឹងផតាជាទូទៅនៅសប្តាហ៍មុនគឺក្រុមប្រសាបានបញ្ជាក់ថារាល់ផតាដែលដាក់មកគឺត្រូវតែផ្ដល់សិទ្ធិទៅឲ្យទៀតទីសិក្សានៅពិនិត្យទើបយកមកដាក់ក្នុងសកម្មភាពវិទ្យាសាស្ត្រចាផតាដែលគាត់ជាប់មកលើក្រោយនេះវាគាត់បន្ថែមថ្មីគាត់បន្ថែមថ្មីមកគាត់មានទាំងឯកសារមានទាំងคลิปវីដេអូដែលគេបានបញ្ជាក់មកអញ្ចឹងវាត្រូវការពេលវេលាត្រូវការពេលវេលាអាយកាគាត់អត់ទាន់បានមើលអត់ទាន់បានសិក្សាមេធាវីតាមបណ្ដឹងរដ្ឋពេលនេះក៏អត់ទាន់បានមើលឲ្យបានសិក្សាហើយចំណុចសំខាន់មួយទៀតគឺអាផុសតាងដែលដាក់ពីថ្ងៃទី20វាមានដល់ឡែកតែព្រឹកមិញនេះនៅក្នុងពេលសកម្មភាពហ្នឹងក៏ដាក់ផុសតាងខែមទៀតលៀមលៀមនឹងតែម្ដងអញ្ចឹងតំណាងអัยការក៏ដូចជាពីទីដើមម្ដងរត់ពេលនេះគឺថាអត់មានពេលវេលាអត់មានឱកាសសិក្សាទេការដាក់ផុសតាងរបៀបនេះគឺមិនត្រឹមត្រូវតាមច្បាប់ទេអញ្ចឹងយើងខ្ញុំមេធាវីតំណាងរាជរដ្ឋាភិបាលក៏ដូចជាតំណាងអัยការបានស្នើសុំទៅក្រមប្រសាជំនុំជម្រះក្នុងការសម្រេចទទួលយកផុសតាងដោយអនុវត្តទៅតាមច្បាប់ទៅតាមនីតិវិធីអានេះអំពីផុសតាងហើយសូមបញ្ជាក់ជូនដែរថាការទៅចែកពាក្យសាមពីផុសតាងនេះមិនមែនមានន័យថាយើងអរុញរីឬខ្លាចថាផុសតាងដាក់មកហ្នឹងគួរមកវាជាផុសតាងដោះបន្ទុកឲ្យលោកគ្រប់ស្ថានបន្តែទុយមកវិញបាទចំពោះយើងខ្ញុំដែលជាមេធាវីតំណាងរាជរដ្ឋាភិបាលចំណុចខ្លះយើងគ្រប់ត្រូលយើងអរគុណអរគុណតែការដាក់ផ្កាតាំងនេះ
ព្រោះបោះតាងខ្លះតែខ្ញុំបានពិនិត្យជាបឋមហើយគឺខ្ញុំពិនិត្យពេលយប់ព្រោះទទួលបានបោះតាងហ្នឹងនៅពេលរសៀលកាលពីសើមិញអញ្ចឹងយើងខ្ញុំត្រូវធ្វើការពិនិត្យទាំងយប់ទាំងកាលយ៉ាងឡៃហើយការពិនិត្យជាបឋមនេះឃើញថាបោះតាងមួយចំនួនក៏ជាបោះតាងខែបន្ទុកឲ្យលោកកឹមសុខាដែរបោះតាងមួយចំនួនគឺដល់ផលប្រយោជន៍ឲ្យទៀតទីយើងខ្ញុំហើយក៏ជាបោះតាងដែលអាចបញ្ជាក់ច្បាស់ថាមានបន្ទុកទៅលើជំនួយចាប់ជំនួយសាចំណុចហ្នឹងឯងដែលខ្ញុំថាពេលខ្លះគឺក៏ត្រូវអរគុណដែរចំពោះការដាក់បោះតាងអានេះសូមបញ្ជាក់បោះតាងអំពីបញ្ហាមួយមួយទៀតសូមបញ្ជាក់ចំណុចសំខាន់របស់គឺបោះតាងដែលគាត់ដាក់នេះមានคลิปวิดีโอคล้ายๆมันแม่นมีแต่ปลามวยเวงถ้าระยะเปิ้ลเวงนั่นเท่มาเมานั่นเท่ชุมวยเนียนนั่นคือถ้าคลิปเชียงตอบเทียดแต่ก็ตักเมานั่นคือคล้ายๆตายมวยเนื้อตีคลิปล่างสั่งถ้ากระลักเนื้อตีดูจังในขนมสาวนาคาขนมประมาณประเจ้าสู้แต่ลูกจนสุดหาได้ถ้าทำให้ตาหนังคล้ายๆไหมยินเลยค่ะគាត់ក៏ដាក់អាកង់កង់ហ្នឹងដែរអាកង់កង់ហ្នឹងដែរដូចខ្ញុំបានបញ្ចូលថ្ងៃមុនអញ្ចឹងតែរឿងអាកាត់កង់កង់ហ្នឹងដោយសារវាវីដេអូវែងពេកវែងពេកអញ្ចឹងគេកាត់យកចំណុចសំខាន់សំខាន់ឥឡូវហ្នឹងគាត់អនុវត្តអាហ្នឹងដែរគាត់យកអាកង់កង់ហ្នឹងមកដាក់ប្រហែលជាង10កង់ហើយតាមិនទេមកនេះសូមបញ្ជាក់ជូនដែរកន្លែងហ្នឹងជាចំណុចសំខាន់ចង់ឲ្យបងប្អូនបានដឹងចំណុចទី3ចំណុចទី3ចង់បញ្ជាក់ចំណុចសំខាន់មួយទៀតនៅក្នុងសកម្មការអំបញ្ញមិញនេះគឺថាភាគីជនជាប់ចោតបានសួរបានសួរថាហេតុអ្វីបានជាច្បាប់អ្នកក្រុមព្រំមិនតាន់តែបានយកមកអនុវត្តគឺទើបតែអនុម័តប្រកាសឲ្យប្រើនៅឆ្នាំ2010ហើយអង្គើរបស់គាត់អង្គើរបស់គាត់តាំងពីឆ្នាំ93តាំងពីឆ្នាំ1993ហេតុអីបានយកច្បាប់ដែលប្រកាសឲ្យប្រើ2010នេះយកទៅអនុវត្តអង្គើរបស់គាត់តាំងពីឆ្នាំ1993កន្លែងនេះជាចំណុចសំខាន់មកសូមឲ្យបងប្អូនស្ដាប់ដើម្បីឲ្យងាយយល់គឺតំណាងអាយកាបានធ្វើការបញ្ជាក់អំពីបញ្ហាហ្នឹងនៅក្នុងសកម្មភាពប៉ុន្តែដោយសារបងប្អូនអ្នកសាព័ត៌មានបានចូលក្នុងសកម្មភាពខ្ញុំសូមតាមដានព័ត៌មានការបញ្ជាក់របស់តំណាងអាយកាជូនដោយសារអីដោយសារអំពើរបស់ជនជាប់ចោតក្រុមសុខាគឺបានធ្វើតាំងពីឆ្នាំ1993មកហើយសកម្មភាពនឹងគឺបន្តធ្វើហើយនឹងកំពុងធ្វើបន្តធ្វើរហូតមកដល់ថ្ងៃចាប់ខ្លួនណាសូមបញ្ជាក់អញ្ចឹងណាសកម្មភាពចាប់ដើមធ្វើតាំងពីឆ្នាំ93ហើយបន្តធ្វើជាបន្តបន្ទាប់រហូតមកដល់ថ្ងៃចាប់ខ្លួនបានន័យថា
ោកកឹមសុខាគាត់ក៏បានបញ្ជាក់ដែរថាគាត់មិនសមសំសំរយៈពេលធ្វើនេះជាង20ឆ្នាំហើយអញ្ចឹងយើងស្ដាប់សម្ដីរបស់គាត់ជាមួយនឹងសកម្មភាពបញ្ជាក់ច្បាស់ណាស់ថាសកម្មភាពនេះគឺធ្វើចាប់ដើមធ្វើនិងកំពុងធ្វើបន្តធ្វើរហូតមកដល់ថ្ងៃចាប់ខ្លួនហើយសូមបញ្ជាក់ជូនឲ្យច្បាស់ថាបើសិនជាគ្មានការទប់ស្កាត់ដោយសមត្ថកិច្ចរបស់យើងតាំងពេលវេលាទេអន្តរាយតែកើតចេញពីអំពើរបស់លោកគឹមសុខាធ្វើឲ្យមានជួសនកម្មការខូចខាតទៅលើប្រទេសជាប្រយោជន៍ជាពលរដ្ឋនៅប្រទេសរបស់យើងភូមិទេនេះដោយសារការទប់ស្កាត់តាំងពេលវេលាអានោះសូមបញ្ជាក់ប៉ុណ្ណឹងហើយខ្ញុំសូមប៉ុណ្ណឹងសិនហើយវគ្គបន្តថាតើផោះតាងដែលដាក់ហ្នឹងវាជាផោះតាងដោះបន្ទុកឬក៏ជាផោះតាងដែលធ្វើឲ្យលោកកឹមសុខាជន់ជាប់ចោតកឹមសុខាជាប់ក្នុងបន្ទុកនឹងជំរាបជូនបងប្អូននៅវគ្គបន្តទៀតបាទសូមមួយជំនួសមកអាដាមឃើញថានៅក្នុងបន្ទុកសាវរាការកៅក្រមជំនុំជំនះក្រុមប្រសាជំនុំជំនះហ្នឹងថាប្រទេសខ្លះទលាយក្នុងការបើកសិទ្ធឲ្យយើងជន់ជាប់ចោតក្នុងកោបផ្សេងហ្នឹងពេលខ្លះតវ៉ាជាមួយនឹងមេធាវីអីខ្លួនតែហ្នឹងយ៉ាងម៉េចដែរអាដាមមានការទូមណោះអីទេនៅពេលខ្លះចៅក្រមដូចខាត់បានបើកឱកាសច្រើនទៅខាងជន់ជាប់ចោតជាការផ្ិតព្រោះព្រឹកនេះក្រុមប្រសាជំនុំជំនះហាក់ដូចជាបិទសិទ្ធពីទីខាងយើងចុងច្រើនជាពិសេសគឺខ្ញុំលើកដៃអត់ឲ្យឡើងនិយាយបន្តិចកាត់អត់ឲ្យខ្ញុំក៏បានតវ៉ាដែរនៅក្នុងសវនាការអមាញ់ថាបើឲ្យសិទ្ធសូមឲ្យស្មើគ្នាយើងខ្ញុំក៏មិនចង់ដដើមសិទ្ធឲ្យលើសពីទៀតទីមេធាវីការពារជូនចោតចោលដែរគឺថាបើឲ្យសិទ្ធប្រកួតនិយាយម្ដងសូមឲ្យខាងខ្ញុំបាននិយាយម្ដងប្រកួតតពីរដងខ្ញុំសូមតពីរដងដែរអញ្ចឹងអមាញ់នេះគឺមានការហាងគាត់ច្រើនខាងខ្ញុំប៉ុន្តែខ្ញុំមិនខឹងអីទេព្រោះនេះគឺជាការគោរពទៅតាមសិទ្ធតែសម្រាប់ឡើងដោយក្រុមប្រសាជំនុំជម្រះពេលតែគាត់អស់ទុកឈប់ទុកឈប់ប៉ុន្តែខ្ញុំគាត់ចង់បញ្ជាក់ជូនដែរថាសិទ្ធតែខាងភាគទីជន់ជាប់ចោតហ្នឹងគឺថាដូចជាត្រូវបានក្រុមប្រសាហ្នឹងផ្ដល់ហួសដល់ហួសបាទដល់ពេលដែលដល់វគ្គដល់វគ្គដែលជាសិទ្ធរបស់មេធាវីការពារតាមម្ដងរដ្ឋវិញនេះហើយឡើងបញ្ចេញមតិធ្វើអត្ថាធិប្បាយគាត់សម្គាល់ឲ្យផ្សេងផ្សេងគឺជន់ជាប់ចោតហ្នឹងគាត់ឆ្លៀតតមកតមកតផ្ទាល់មកដោយអត់មានការអនុញ្ញាតពីក្រមប្រសាជំរះទេប៉ុន្តែបញ្ហាហ្នឹងខ្ញុំក៏បានលើកជូនក្រមប្រសាសូមឲ្យពិនិត្យមើលលើបញ្ហាហ្នឹងការដោះសិទ្ធិរបស់ខ្លួនចឹងគឺមិនត្រឹមត្រូវតាមច្បាប់ទេនេះនឹងមកយើងឯងចង់ដឹងថាប្រឹកវិញលើកទី4នេះតើលោកកឹមសុខាបានឆ្លើយសារភាពដូចជាជំទាស់អ្វីខែទៀតដែរហើយពាក់ព័ន្ធនឹងការឆ្លើយតបឬក៏ទទួលស្គាល់បាក់ខ្សែនេះគឺប្រហែលជាអាចពេលរសៀលនេះបាទស្ដាប់ព្រោះតានឹងអត់ទាន់បានយកមកចាក់ទៅឡើយទេគាត់ប្រកាសចែកគ្នាពីសារនេះឡើយ
ចាំពេលរសៀលនេះក៏អាចនឹងឈានទៅដល់ការចាក់មើលបោះតាំងថ្មីប៉ុន្តែអាដាមមានសារថាគាត់ថែគម្រោងផែនការនេះគាត់រៀបទុកតាំងពីឆ្នាំអាហ្នឹងសកម្មភាពដែលបានទៅជែកគ្នាដែលចៅក្រមបានបញ្ជាក់ឲ្យជែកក្នុងចន្លោះហ្នឹងហើយខ្វះតាំងដែលគាត់ដាក់រួចគេបានបញ្ជាក់មកហ្នឹងជាឯកសារជារូបភាពណាជាគ្លីបវីដេអូហ្នឹងគឺខ្វះតាំងនោះគោលដៅសំខាន់គឺបង្ហាញពីសកម្មភាពកម្មភាពហើយគាត់និយាយថាគាត់បានជាចំ20ឆ្នាំហើយដល់ខ្ញុំខ្ញុំមកសនុំមកខ្ញុំលើមតិអ្នកដឹងឡើងអង្គការសង្គមស៊ីវិលក៏ដូចជាអ្នកគាំទ្រអភិរក្សរបស់គណៈបក្សសង្គមជាតិដូចជាអ្នកមជ្ឈដ្ឋានតូចមួយចំនួនតូចក៏លើកឡើងថាព្រឹកនេះគាត់ថាឃើញមានអ្នកសារព័ត៌មានបានចូលរួមព្រះសាកលៃតូចមានចម្រៀតហើយគាត់ចង់ឃើញថាការកាត់ក្តីនេះឲ្យមានការឡាយផ្ទាល់ដោយតឡាការកូនកាត់ខ្មែរក្រហមតើអាចទៅរួចទេអាយដាមអរគុណណាស់ព្រឹកមិញនេះយើងឃើញមានសំណើមួយមកដដែលថ្ងៃសប្តាហ៍ទី4នោះក៏មានសំណើដែរប៉ុន្តែសំណើនេះ3-5ត្រូវបានអនុញ្ញាតដោយក្រុមប្រសាឲ្យភាគីម្ចាស់សំណើចូលមួយបាទបញ្ចូលទៅក្នុងតាមហេតុអីបានចង់បានពីអាសនៈនេះចឹងគាត់បានលើកឡើងថាបានតែខ្មែរក្រហមអាចធ្វើអញ្ចឹងបានប៉ុន្តែខ្ញុំសូមបញ្ជាក់ទេខ្ញុំគ្រាន់តែធ្វើការគាត់សម្ពល់ទេបានចូលតែរាល់ការសម្រេចយ៉ាងណាគឺទៅលើចក្រមទេហើយខ្ញុំក៏ចង់ដែរក៏ចង់ឲ្យអ្នកសពរមានយើងបានចូលទៅស្ដាប់ឬបានស្ដាប់ផ្ទាល់ខ្ញុំស្ដាប់ខ្លាំងណាស់កំណត់ថាចង់អ្នកនិយាយនេះបាញ់ចង់ឲ្យស្ដាប់ក៏ប៉ុន្តែគូលហេតុដែរកំណត់មនុស្សចូលក្នុងសណ្ឋាការយើងឃើញជាក់ស្ដែងទី1បន្ទប់ហ្នឹងវាគួយបានតែប៉ុណ្ណឹងចំនួនមនុស្សវាបានតែជាមិនមែន30ដូចការកំណត់ទេឡើង40ជាប់40នាទីហ្នឹងហើយតែអីទៀតអាហ្នឹងចំណោះវាបានប៉ុណ្ណឹងចំណោះបានប៉ុណ្ណឹងបាទប្រិមត្តទូនេជុនបានទស្សនាក៏ដូចជាស្ដាប់ទីបញ្ចប់ផងដែរក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមត្តទូនេជុនដែលតែងតែតាមដានការផ្សាយទស្សនរបស់ AKNU ក្នុងពេលនេះខ្ញុំបាទលោកបន្ទឿនបាទរួមជាមួយនឹងក្រុមការងារបាទសូមលំអរកាយជុំវិលបាទសូមអរគុណ